បាទថ្ងៃនេះគឺមករៀបចំកដុងចាស់ដែលដុងទឹកសុទ្ធនឹងដែលយើងសុំទិញពីអ្នកលក់ទឹកសុទ្ធបាទខ្លះយើងសម្រាប់ដាក់កាកសំណល់តែបាយធ្វើជាជីខ្លះយើងកាត់វាជាពីរពាក់កណ្ដាលស្មាខ្លះយើងកាត់អត់ស្មាដើម្បីយកទៅដាំដំណាំផ្សេងតាមតម្រូវការរបស់យើងបាទអញ្ចឹងកដុងទឹកសុទ្ធនេះគឺយើងត្រូវទិញពីអ្នកលក់ទឹកសុទ្ធតែម្ដងវាមានបាយតិចតួចគេលក់ជាចេញជាអេតចាយវិញហ្នឹងយើងរកសុំទិញពីគេបាទចឹងងាយស្រួលទេបាទហើយអានេះគឺវាមានរុនស្រាប់សម្រាប់កន្លែងគេបរហូតទឹកហ្នឹងចឹងយើងមិនបាច់ចាស់អីបន្ថែមទេបាទនោះគឺជីបាទនៅក្នុងកដុងហ្នឹងគឺជីកាក់ណល់តែបើយើងបានច្រាស់វាខ្លះហើយបាទហើយយើងត្រៀមធ្វើបន្តទៀតបាទហើយពេលយើងច្រាស់ទឹកអស់ហ្នឹងយើងយកកែវវាដាក់ទឹកដាំបាទនេះខ្ញុំកាត់ប្រើកាបិតធម្មតាទេបាទខ្ញុំប្រើដៃដុតអីទេគឺកាត់វាធម្មតាប្រើកាបិតមុតយើងមកបាទដូចខ្ញុំលើកឡើងចឹងអាចកាត់ពាក់កណ្ដាលស្មាឬក៏កាត់ទុកវែងខ្លីអាស្រ័យលើយើងចង់ដាំអីបាទដាំដំណាំខ្លះដែលត្រូវការរឹសវែងទៅយើងកាត់រៀងវែងទៅទុកកដុងរៀងវែងតិចទៅបាទដំណាំណាតិចតួចទៅយើងទុករៀងខ្លីវែងខ្លីចឹងទៅបាទអាស្រ័យលើការត្រូវការរបស់យើងបាទចំពោះកដុងយើងទៅរកទិញកន្លែងអ្នកលក់ទឹកសុទ្ធគាត់អាចមានសល់ពី3សុំចាច់ពីគាត់វិញមកវិញគាត់លក់អេតចាយលក់អីក៏អេតចាយក៏គាត់យកដែរពណ៌ហ្នឹងអេតចាយគេត្រូវការពណ៌សពណ៌ខៀវហ្នឹងខ្ញុំមិនដឹងដែរនៅកន្លែងនៅតែកន្លែងខ្ញុំនៅនេះគឺគេអត់ទិញទេអេតចាយសម្រាប់ពណ៌អញ្ចឹងពណ៌ខៀវនេះចឹងក៏សូមទៅទិញពីគេដាំសារតែកដុងហ្នឹងវាស្វិតយើងពីខាងជាប់ផ្សេងដែលយើងទិញមកដាំហ្នឹងបានតែមួយឆ្នាំអីបាទតែខ្ញុំធ្លាប់ដាំនៅក្នុងធុងទឹកពណ៌ខៀវនេះដាំពី3ឆ្នាំហើយគឺធុងហ្នឹងអត់ទាន់បែកទេអញ្ចឹងមានន័យថាវាស្វិតបានល្អអញ្ចឹងបានជារត់ទិញនេះវាថោកជាងអាធុងឬក៏ផើងជ័រនឹងហៅអីហ្នឹងផើងជ័រហ្នឹងបាទវាធូរថ្លៃជាងហើយយើងប្រើបានយូរជាងអញ្ចឹងបានទៅរកទិញគេមកបាទនៅតំបន់ហ្នឹងគឺគេលក់តែ1000ឯបាទតែខ្ញុំយកមកដាក់អញ្ចឹងមានការអំណោយផ្ទះបាយមានការជីដែលលួយហើយបាទយើងច្រោះទឹកជីហើយយើងសល់កាកយកមកដាក់អញ្ចឹងមកបាទហើយបន្ទាប់មកយើងមានស្លឹកអស័យស្លឹកអីផ្សេងមានលីមុគោលីមុមន់ចាដាក់ពេញបាទដាក់សិនអត់តាន់ដាំឯងក៏ដាក់វាសិនបានមួយខែអីចាំវាចូលគ្នាខ្លាយជាជីឬក៏2ខែអីអាស្រ័យលើជីនឹងវាខ្លាយបាទអញ្ចឹងដាក់អញ្ចឹងដាក់ថ្ងៃតិចមានប្រមូលកាកសំណល់ផ្សេងដាក់អញ្ចឹងមកបាទហើយអត់តាន់ដាំទេបាទមានប៉ុណ្ណឹងវីដេអូនេះបងប្អូន